ីហេសៀបើតាំងទី1រ៉ាន់វ៉ាន់អាទី1តាំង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 ទី1
ជាតិក្រៅពីលេសបៃសងពេញស្រាប្រព័ន្ធជាតិគុណរាជជាតិគុណកំពុងរត់ចន្លោះព្រះមួយសិនអត់ទៀតគួរបាទរដ្ឋទីគុនគាត់ជាក្រៅមួយរបស់លេសមុខចាយមួយរបស់ភីលីសចាក់មកអស់គេនៃផ្នែកនេះលោកអញ្ញាក្រៅយើងបែកទៅនេះទីខាងនេះអត់ចេះគប់បែកសុខរឹករុញនេះបើសម្រាប់នេះទៅពីគាត់ជាក្រៅមួយរះសំ1 2រដ្ឋទីគុនវាយស្នាមមួយពីអេលីសគាត់វិញពីលីសបាយពូកាពីរបស់គាត់ពេលថែស្រាប់របស់រាជគុណបាយពូកាពីរបស់គាត់រាជគុណគៀមមិនដល់គាត់ឆ្វេងយ៉ាងវ៉ៃលេសអ្នកអួយពីរបស់គុណអូអ្នកបាយពូកាបាយលើពីរបស់គុណបើលោកឯងណាយឯងអត់ទេពីរបស់គុណគាត់មួយបាទអេលីសជាក់មួយមានរិទ្ធិគុណ5 5 5 2អេលីសគាត់ជួយពីអេលីសអេលីសគាត់រិទ្ធិគុណបាទបុគ្គលឯងស្អាតបើតែអត់តែនិយាយកាយគុណនេះកាយសោះមិនរបស់អេលីសជួយគុំអេលីសកាយពីរិទ្ធិគុណរួមអូលោកអ្នកណាយមកចាប់ទៅពីមីThat's me, Billy. That's me, we need a release. Yeah.
ជាគុណបៃតងគឺរបស់គាត់ឯងខាងស្រាប់របស់រាជគុណរដ្ឋកូនគៀមនឹងបោះឆ្វេងវ៉ៃលេសអ្នកមួយមានរដ្ឋកូនអូអ្នកវ៉ៃគួរទៅវ៉ៃលើមានរដ្ឋកូនបលុកយ៉ាងណាយេអូឆ្វេងមានរដ្ឋកូនស្ពាត់មួយបាទបងអេលេសអេលេសអេលេសបោះស្រាប់មកវ៉ៃលេសអូមានរដ្ឋកូនអូឡាទៅទៀតបោះយ៉ាងណាតាមីអេលេសអ្នកមួយមានរដ្ឋកូនไฟเทรดแฟนแฟนเปียอลิสตัวเทรดเปียอลิสเดลิสก็เดลิสก็โอ้ป้าคุณไก่ก็สายป้าก็ตายอ้อมไก่ดิไก่ตัวเดียวไก่ซ้อมไปอยู่บ่อลิสจุกกุ้งไปอลิสไก่เปียอลิสก็รุ่งลุกยังไงยังไงจับตะกี้บีก็ทำไมปีเพชรเชิญទឹកទី3ដែលជាទឹកប្រៃត្រាន់ទឹកទី3ដែលជាទឹកប្រៃត្រាន់ទឹក1បាទមានទឹកជាទឹកប្រៃត្រាន់ទឹក1អូតែបោអូទេបាទទៀតបាទទីក្រៅ1បៃតាមទឹក1ជាជំនួយជំនុំវាវិញណូបាទស្រាប់លោកអញ្ញាណារីខ្លួនស្រាប់តែទឹក2បាទបៃត្រេប៊ីលីសបាក់កាយគ្នាទេគុនចាក់ជុំគប់ប្រវ៉ានេះកាត់ទួលពីអេបាទអត់ទេបាទវាទួលហើយអត់ទេវ៉ៃវ៉េវ៉េទៀតបោះកាយផតបាទវារត់ទេគុនចូលស្ដាប់ប្រវ៉ានេះហើយវ៉ៃវ៉េចូលស្ដាប់មករបស់រត់ទេគុនបោះព្រៃប្រវ៉ានេះផតស្ដាប់ជើងក្រោមជើងប្រវ៉ានេះអត់ទូនដៃព្រៃព្រៃស្ដាប់ជើងក្រោមស្ដាប់ជើងក្រោមលោកស្ដាប់ជើងក្រោមទៀតស្ដាប់ព្រៃប្រវ៉ានេះស្ដាប់ស្ដាប់ទៅវិញបាក់មួយនេះរបស់នេះរត់ទីកូនជាជាតតេកវិញបាក់ជាក្រោមស្នាមពីអលិសចូលឆ្វេងចូលស្ដាប់មកទីកូនចូលស្ដាប់វិញចូលស្ដាប់ទៀតបាក់អលិសស្ដាប់ទៀតបាក់ឆ្វេងទៀតជុំគុំរបស់បាក់រត់ទីកូនមើលលោកអ្នកណាបាក់ចូលទៀតតួមួយទៀតឆ្វេងពីអលិសតឆ្វេងបាក់រត់ទីកូនចូលស្ដាប់របស់អលិសវាយស្ដាប់ទៀតបាទមួយនេះ BLS ស្ដាប់ជាក្រោមជារបស់លេសអូបាទស្វែងជារបស់លេសចាប់ខាងលើចាក់ជុំពួររបស់រត់ទីកូនជុំពួររបស់លេសមើលលោកយ៉ាងណាយេបាទលេសទីចុងក្រោយហើយសម្រាប់តែទាំងពីរបាទជើងក្រោមរបស់លេសអ្នកស្វែងមួយនេះរត់ទីកូនបាទជើងក្រោមពីលេសបាក់ឆ្វេងចូលទៅតាមរតិកុមអូបាទស្អាតស្រាប់ស្រាប់ជុំគុំរបស់រតិកុមជុំគុំរតិកុមជុំគុំលេសជុំគុំរតិកុមជុំគុំរតិកុមជុំគុំរតិកុមអូជុំគុំរតិកុមជុំគុំរតិកុមជុំគុំលេសជុំគុំរតិកុមកាច់ខ្លួនពីបាទជុំគុំរតិកុមជុំគុំ